សូមអនុញ្ញាតលំអនកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់នៅលើបណ្ដាញសង្គម YouTube បាទដែរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាតែងតែនិយមនៃការលេងឆ្នោតវៀតណាមបាទសូមស្វាគមន៍មកកាន់ Channel គ្រូជ័យ02បាទថ្ងៃនេះ Channel របស់យើងខ្ញុំក៏បានរៀបចំនៅតម្រុយលេខឆ្នោតវៀតណាមចុះច្បារឆត់ឆត់ 100% សម្រាប់យកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់ចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណាងបាននាថ្ងៃទី13ខែ1ឆ្នាំ2022នេះបាទហើយសម្រាប់តម្រុយទាំងអស់ដែលខាងបងប្អូនបានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាអាចជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណាងទាំងអស់គ្នាបានចំនួន2ពេលបាទគឺទាំងពេលល្ងាចហើយនិងពេលយប់បាទសម្រាប់លទ្ធផលចេញពេលល្ងាចគឺម៉ោង 4:30 នាទីហើយនិងលទ្ធផលចេញពេលយប់គឺម៉ោង 6:30 នាទីបាទហើយសម្រាប់លេខទាំងអស់នេះគឺសុទ្ធសឹងតែជាលេខដែលច្បាស់ច្បាស់បាទឆត់ឆត់ឡឡដែលខាងបងប្អូនធ្វើការវិភាគដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទស្រឡាញ់និងពេញចិត្តនៅលេខឬមួយក៏ខ្ទង់មួយណាអាចជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណាងក៏ដូចជាអូសតាមផ្សងសំណាងទាំងអស់គ្នាបានដែលហ្វ្រីហ្វ្រីតែម្ដងបាទគឺខាងបងប្អូនមិនតម្រូវពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបងប្រាក់ដើម្បីទិញលេខឬមួយក៏បងប្រាក់ជាថ្លៃខែនោះទេបាទគឺចាយជូនដោយមិនយកលុយតែម្ដងបាទសម្រាប់តម្រុយនេះបន្តិចទៅនេះបាទសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចត្រៀមបិទត្រៀមសៀវភៅដើម្បីចាំកត់ត្រានៅតម្រុយដែលខាងបងប្អូនបានធ្វើការចាយជូនដើម្បីយកទៅធ្វើការចាក់លេងផ្សងសំណាងទាំងអស់គ្នាបាទមុននឹងឈានទៅដល់ការឲ្យតម្រុយនេះបន្តិចទៅនេះបាទខ្ញុំមិនក៏សូមនៅអរំពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទមកស្ដាប់អំពីបាទដំណឹងល្អបាទសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលចង់ចូលជាសមាជិករបស់ Channel យើងខ្ញុំបាទខាង Channel គ្រូជ័យ02យើងខ្ញុំនឹងចាប់ផ្ដើមបន្តរើសបាទសមាជិកបាទចាប់ពីថ្ងៃនេះតទៅបាទសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលចង់ចូលជាសមាជិករបស់ Channel យើងខ្ញុំដើម្បីទទួលបាននៅលេខពិសេសច្បាស់ច្បាស់បាទឆាត់ឆាត់ 100% សង្ឃឹមចូលជារៀងរាល់ថ្ងៃបាទសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់បាទខ្ញុំបាននឹងប្រាប់ពីលក្ខខណ្ឌដើម្បីចូលជាសមាជិកដោយមិនបាច់បង់ប្រាក់តែម្ដងបាទហើយសម្រាប់លេខសមាជិកគឺខ្ញុំអាចនឹងវិភាគនៅលេខពិសេសច្បាស់ច្បាស់ដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់យកទៅធ្វើការបុកផ្សងសំណាងគៀមកដោយហ្វ្រីជារៀងរាល់ថ្ងៃតែម្ដងបាទគេថាឡានីក៏មកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម YouTube បាទពួកគាត់តន្ទឹងរង់ចាំបាទសម្រាប់តម្រុយថ្ងៃនេះយូបាទខ្ញុំបានមកធ្វើការចែកជូននៅពេលឡានីតែម្ដងបាទគេថាសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម YouTube បាទសម្រាប់ថ្ងៃនេះថ្ងៃទី13ខែ1ឆ្នាំ2022បាទខាង Channel គ្រូជ័យ02ខ្ញុំបាទក៏បានរៀបចំនៅតម្រុយលេខឆ្នោតវៀតណាមចុះច្បារឆត់ឆត់ 100% បាទរួចជាស្រេចសម្រាប់តុកយកមកធ្វើការចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណាងទាំងអស់គ្នាបានដែលហ្វ្រីតែម្ដងបាទហើយសម្រាប់តម្រុយតែខាងបងប្អូនបាននឹងចាយដូចជាសពមួយដងគឺមានដូចជាលេខ2ខ្ទង់ប៉ា ABCD ហើយនៅប៉ហលេខពិសេសខ្ទង់អហើយនិងលេខធំ3ខ្ទង់បាទសម្រាប់លេខទាំងអស់នេះគឺសុទ្ធសឹងតែជាលេខដែលច្បាស់បាទឆត់ឆត់ឡឡតែខាងបងប្អូនបានធ្វើការវិភាគដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទស្រឡាញ់និងពេញចិត្តនៅលេខឬមកក៏ខ្ទង់ម្នាក់បាទជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណាងទាំងអស់គ្នាបានដោយហ្វ្រីតែម្ដងបាទគេថាឡាននេះក៏មកខាតពេលវេលាយូរបាទយើងចូលមកកាន់បាទសម្រាប់តម្រុយលេខ2ខ្ទង់ប៉ា ABCD ហើយនៅប៉ហថ្ងៃនេះបាទគេថាសម្រាប់តម្រុយលេខ2ខ្ទង់ប៉ា ABCD ហើយនៅប៉ហថ្ងៃនេះបាទខ្ញុំអាចក៏មាននៅលេខពិសេសដើម្បីយកមកធ្វើការចាយជូនតែការពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាផងដែរបាទសម្រាប់ក្របទី1ថ្ងៃនេះគេមករកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការចាក់ផ្សោសំណែងលេខបាក់កលេ55បាក់កលេ55គឺជាលេខដែលច្បាស់បាទឆាត់ឆាត់ឡឡតែម្ដងសម្រាប់ថ្ងៃនេះបាទហើយចំណែកក្របទី2ថ្ងៃនេះវិញគឺមកក៏មាននៅលេខពិសេសច្បាស់ដើម្បីយកមកធ្វើការចាយជូនបាទតើការពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាផងដែរបាទសម្រាប់ក្របទី2ថ្ងៃនេះគឺមកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការចាក់ផ្សងសំណែងនៅលេខ
បាក់ក្លេច19បាក់ក្លេច19បាទហើយចំណែកគ្រាប់ទី3ថ្ងៃនេះវិញបាទខ្ញុំបាទក៏មានលេខពិសេសច្បាស់ច្បាស់ដើម្បីយកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ជ្រើសរើសយកទៅធ្វើការចាក់លេងផ្សល់សំណែងផងដែរបាទសម្រាប់គ្រាប់ទី3ថ្ងៃនេះគឺមកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការចាក់ផ្សល់សំណែងលេខបាក់ក្លេច37បាក់ក្លេច37បាទទាំង3ក្រុមនេះបើសិនជាពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទសាលានឹងពេញចិត្តនៅក្រុមម្នាក់បាទជ្រើសរើសយកទៅធ្វើការចាក់លេងផ្សោសំណែនទាំងអស់គ្នាបាទដែលហ្វ្រីហ្វ្រីតែម្ដងគេថាឡើយនេះយើងចូលមកកានបាទសម្រាប់តម្រូវលេខខ្ទង់អូថ្ងៃនេះវិញបាទគេថាសម្រាប់តម្រូវលេខខ្ទង់អូថ្ងៃនេះគេមកកមីនៅខ្ទង់ពិសេសច្បាស់ច្បាស់ដើម្បីយកមកធ្វើការចាយជូនបាទទៅកាន់ពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាផងដែរបាទសម្រាប់ខ្ទង់ទី1នេះគឺមារ៉ាពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម YouTube បាទធ្វើការចាក់ផ្សំសំណែងលេខបាក់ក្លេ5បាទគឺខ្ទង់50អូបាទសូមអធិស្ឋានបាទគឺខ្ទង់50អូគឺជាខ្ទង់ដែលច្បាស់បាទឆុតឡឡតែម្ដងសម្រាប់ថ្ងៃនេះបាទចំណែកខ្ទង់ទី2ថ្ងៃនេះវិញច្បាស់ខ្ញុំអាចក៏មាននៅខ្ទង់ពិសេសច្បាស់ដើម្បីយកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាផងដែរបាទសម្រាប់ខ្ទង់ទី2ថ្ងៃនេះក៏មកដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការអូផ្សោសំណែងនៅខ្ទង់បាទគឺខ្ទង់10អូបាទគឺខ្ទង់10អូបាទទាំងពីរខ្ទង់នេះបើសិនជាពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទស្រឡាញ់និងពេញចិត្តនៅខ្ទង់ម្នាក់បាទជ្រើសរើសយកទៅធ្វើការអូតាមផ្សោសំណែងទាំងអស់គ្នាបាទដែលហ្វ្រីហ្វ្រីតែម្ដងបាទឃើញថាឡើយនេះក៏មកពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទតន្ទឹងរង់ចាំអំពីរបៀបចូលជាសមាជិករបស់ឆានែលយើងខ្ញុំយូបាទខ្ញុំមិននឹងមកប្រាប់អំពីរបៀបចូលជាសមាជិករបស់ឆានែលយើងខ្ញុំដែលមិនបាច់បងប្រាក់តែម្ដងបាទឃើញថាសម្រាប់ពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាដែលចង់ចូលជាសមាជិករបស់ឆានែលយើងខ្ញុំដែលមិនបាច់បងប្រាក់បាទសូមពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទធ្វើការចុចមេដៃឡើងលើនៅវីដេអូនេះម្នាក់មួយឬមកចុច like បន្តមកទៀតពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទធ្វើការចុចជាវឬមកចុច subscribe ហើយបើកសញ្ញារូបកណ្ដឹងបន្តមកពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទធ្វើការ share ឬមកចែករំលែកបាទវីដេអូនេះទៅកាន់បណ្ដាញសង្គម Facebook ឬមកឲ្យ share ចូលក្រុមក្នុងបណ្ដាញសង្គម Facebook ម្នាក់មួយម្នាក់ពីរបាទហើយត្រឡប់មកកាន់វីដេអូនេះម្ដងទៀតពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទធ្វើការ comment នៅក្រោមវីដេអូនេះដាក់ថាបាទហេង168ឬមកក៏ comment ម្យ៉ាងទៀតដែរដាក់ថាបាទហេង168លោកគ្រូសុំចូលជាសមាជិកបាទខាង channel របស់យើងខ្ញុំនឹងធ្វើការទាញពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាដែលបានគោរពតាមលក្ខខណ្ឌខាងលើចូលជាសមាជិករបស់ channel យើងខ្ញុំដែលមិនបាច់បង់ប្រាក់តែម្ដងបាទហើយសម្រាប់លេខសមាជិកគឺខ្ញុំបាននឹងវិភាគនៅលេខពិសេសនឹងចាយជូនទៅកាន់ពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាដែលជាសមាជិកសម្រាប់យកទៅធ្វើការបុកផ្សល់សំណាងគីមកជារៀងរាល់ថ្ងៃតែម្ដងបាទហើយខ្ញុំក៏សូមបញ្ជាក់បាទលេខដែលខាងបងនឹងចាយជូនគឺចាយជូនដោយមិនយកប្រាក់ទេបាទបាទគេថាឥឡូវនេះក៏មកពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គមយូធូបបាទពួកគាត់តន្ទឹងរង់ចាំបាទសម្រាប់តម្រូវលេខធំបៃខ្ទង់ថ្ងៃនេះយូបាទខ្ញុំបានមកធ្វើការចែកជូននៅពេលឥឡូវនេះតែម្ដងបាទគេថាសម្រាប់តម្រូវលេខធំបៃខ្ទង់ថ្ងៃនេះគេមកក៏មាននៅលេខពិសេសច្បាស់ដើម្បីយកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាផងដែរបាទសម្រាប់លេខធំបៃខ្ទង់ថ្ងៃនេះគេមកពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទធ្វើការចាក់ផ្សងសំណែងនៅលេខបាក់ក្លេ995បាក់ក្លេ995គឺជាលេខដែលច្បាស់បាទឆុតឡឡតែម្ដងសម្រាប់ថ្ងៃនេះបាទហើយសម្រាប់លេខទាំងនេះបើសិនជាពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទស្រឡាញ់និងពេញចិត្តនៅលេខឬមកខ្ទង់ម្នាក់បាទជ្រើសរើសយកទៅធ្វើការចាក់លេងផ្សោសំណែងទាំងអស់គ្នាក៏ដូចជាអូតាមផ្សោសំណែងទាំងអស់គ្នាបានដោយហ្វ្រីតែម្ដងបាទហើយខ្ញុំក៏សូមជូនប៉ាយពុកម៉ែបំពន់ប្រិយមិត្តទាំងអស់គ្នាបាទយកទៅធ្វើការចាក់ផ្សោសំណែងត្រូវហេងទាំងអស់គ្នាបាទខ្ញុំសូមអនុញ្ញាតលោកមនកែគោរពនឹងជំរាបលាបាទជួបគ្នានៅថ្ងៃស្អែកជាបន្តទៀត